មានបញ្ហាមួយទៀតគួរស្វែងយល់ពាក់ព័ន្ធនឹងកដររ៉ាម៉ាដានសួរថាតើឥស្លាមអនុញ្ញាតឲ្យអ្នកឥស្លាមពន្យារពេលកដររ៉ាម៉ាដានរហូតឆ្លងចូលឆ្នាំថ្មីឬអត់យោងតាមហាឌីសអៃសារ៉ាឌីយ៉ាឡោអានហានៅក្នុងសាហីប៊ូខារីនិងមូស្លីមក៏បានបញ្ជាក់ប្រាប់ថាកានយគូនូអាឡៃយ៊ូសោមរ៉ាម៉ាដានហ្វាម៉ាអស្សាទីអានអកឌីយ៉ាហ៊ូអ៊ីឡាហ្វីសាអ៊បានមានន័យថាខ្ញុំធ្លាប់ជាពាក់បួសខែរ៉ាម៉ាដានហើយខ្ញុំអត់មានលទ្ធភាពបួសសងទេលើកលែងតែនៅក្នុងខែសាអ៊បានតែយោងតាមហាឌីសនេះឧលាមាអ៊ីស្លាមក៏បានបញ្ជាក់ប្រាប់ថាអ្នកឥស្លាមអត់មានសិទ្ធិពន្យារពេលកដររ៉ាម៉ាដានរហូតឆ្លងចូលឆ្នាំថ្មីនោះទេមានន័យថាគាត់មានសិទ្ធិពន្យារពេលត្រឹមតែរយៈពេលមួយឆ្នាំក្នុងឆ្នាំតែមួយពីខែសាវលរហូតដល់ខែសាបានហ្នឹងចឹងក្នុងមួយឆ្នាំនោះគាត់ត្រូវបោះសងនៅក្នុងកំឡុងពេលហ្នឹងគាត់អត់អាចទុកពេលកដររ៉ាម៉ាដានរហូតដល់ឆ្លងចូលឆ្នាំថ្មីនោះទេលើកលែងតែគាត់មានមូលហេតុស្របច្បាប់ដូចជាគាត់មានជំងឺឧទាហរណ៍អ្នកស្រាមថាគាត់មានជំងឺត្រូវការព្យាបាលរយៈពេលយូរមិនបញ្ហាទេដែលគាត់ពន្យារពេលកដររ៉ាម៉ាដានឆ្លងឆ្នាំទៅ2ឆ្នាំ3ឆ្នាំ4ឆ្នាំហើយក្រៅពីគាត់ជាគាត់ត្រូវបោះសងធម្មតាតាមចំនួនថ្ងៃដែលគាត់បានដាច់ព្រោះគាត់មានមូលហេតុដែលស្រាមអនុញ្ញាតឲ្យពន្យារគាត់មានបាបកម្មនោះទេប៉ុន្តែដល់ឡែកចំពោះអ្នកដែលពន្យារពេលកដររ៉ាម៉ាដានដោយគ្មានមូលហេតុស្របច្បាប់កន្លែងនេះគឺគាត់បានធ្វើនៅទូសាមួយនៅក្នុងសាសនាស្រាមអញ្ចឹងអ ល្មាភិជ្រាននៅក្នុងនោះមានអ៊ីម៉ាមម៉ាលិកសាហ្វអ៊ីនិងអ៊ីម៉ាមអ៊ីម៉ាត់ក៏បានជាប្រាប់ថាបុគ្គលនេះគឺត្រូវពីនៃជាមហោបាហាដល់អ្នកក្រីក្រតាមចំនួនថ្ងៃដែលគាត់បានដាច់មានន័យថាវយ្យបលើគាត់ទី1គឺត្រូវឧសងតាមចំនួនថ្ងៃដែលគាត់ដាច់ហើយពីនៃជាអាហារដល់អ្នកក្រីក្រក្នុងមួយថ្ងៃកលាស់កតាំងតាមចំនួនថ្ងៃដែលគាត់បានដាច់ដូច្នេះផ្ោះតាងរបស់ទស្សនៈនេះគឺយោងតាមសេក្រារីការមួយចំនួនវាសហបាទដែលនៅក្នុងនោះមានដូចជាអូហរ៉ៃរ៉ាហើយអាប់ដុលឡាប៊ីនអាប់បាសរ៉ាឌីឡោអានហ៊ូម៉ាអញ្ចឹងនេះជាទស្សនៈទី1ពាក់ព័ន្ធនឹងអ្នកដែលពន្យាពេលកដររ៉ាម៉ាដានហូតដល់ចុងឆ្នាំមានទស្សនៈទី2របស់អ៊ីម៉ាមអ៊ីស្លាមហើយនៅក្នុងនោះមានអ៊ីម៉ាមហានាហ្វីក៏បានបញ្ជាក់ប្រាប់ថាអ្នកដែលពន្យាពេលកដររ៉ាម៉ាដានរហូតដល់ចុងឆ្នាំគាត់ត្រូវបោះសងធម្មតាមិនវយ្យបលើគាត់ពីនៃជាមហោបាហាដល់អ្នកក្រីក្រនោះទេតែគាត់សំអាងលើអាយ៉ាតកូរ៉ានអល់ឡោះសូឡាបានមានបន្ទូលថាវមិនខានមារីឌុនអូអាឡាសាហ្វារិនហ្វៃដាតុមមិនអាយ៉ាមមិនអូខរមានថាបុគ្គលណាដែលគាត់មានជំងឺឬគាត់ស្ថិតនៅក្នុងការធ្វើដំណើរគាត់អាចស្រាយបួសបានប៉ុន្តែចូលឲ្យគាត់រອບចំនួនថ្ងៃដែលគាត់បានដាច់ហើយបោះសងលើថ្ងៃផ្សេងអញ្ចឹងគាត់បានបញ្ជាក់ប្រាប់ថានៅអាយ៉ាតនៅក្នុងអាយ៉ាតនេះអល់ឡោះសូឡាប្រាឲ្យអ្នកដាច់បោះសងដោយមិនបានរំលឹកពីការពិន័យជាមហោបាហានោះទេមានអ៊ុលម៉ាមួយចំនួនគាត់ផ្ដុំផ្ោះតាងទៅពីនឹងជុលគ្នាមានន័យថាគាត់ថាអ្នកដែលពន្យាពេលកដររ៉ាម៉ាដានរហូតដល់ឆ្លងឆ្នាំគាត់ត្រូវបោះសងតាមចំនួនថ្ងៃដែលគាត់ដាច់ដែលវយ្យបលើគាត់គឺត្រូវបោះសងតាមចំនួនថ្ងៃដែលគាត់បានដាច់ដែលឡាយការពិន័យជាមហោបាហាគឺជាប្រការសុណិតសម្រាប់គាត់មិនវយ្យបទេមានន័យថាការបញ្ចេញជាអាហារក្រុមថ្ងៃកលាកតាំងដល់ដាក់ក្រៃក្រោនេះគឺជាបកាសុណិតសម្រាប់គាត់មិនវយ្យបលើគាត់ទេហើយគាត់បកស្រាយសេចក្តីនៃការវិសោះបាត់ពាក់ព័ន្ធនឹងការបញ្ចេញជាមហោបាហាជាពិន័យជាអាហារសម្រាប់អ្នកដែលពន្យាពេលកដររ៉ាម៉ាដានរហូតដល់ឆ្នាំនេះជាបកាសុណិតមិនជាបកាវយ្យបនោះទេ